នេះគឺជាអូវាមិនស្អាតទេខ្នប់ពីពោះត្រង់នោះអ่ะយើងខ្នប់ឲ្យចុងដៅគឺចិត្តចុងដៅនេះកប់បងតើបើផឹកវាមិនស្អាតលះភូមិបោះទៅរត់អ่ะនេះអង្គតផឹកបានស្វងវាយអារត់អស់ព្រៀតហើយបងស្រីថ្មណាទៅពេអូចាឆាត់ទៅទៅពេណាមានទៅពេទេចិត្តចិត្តអីគេយកមកកប់ហើយនេះអូនអូនផឹកជិះក្រៅគេសន្លប់ថ្ងៃថ្ងៃអត់ប្រយោជន៍ទេប្តីទៅព្រៃវត្តដល់ជឿនេះប្រហុកទៅអត់ពុនផឹកឲ្យព្រៃនេះផឹកដែរមិនធ្វើអីចុះចំណាំឲ្យមិនពុនផឹកព្រៃទៅព្រៃមហូបនេះគឺខ្នប់ខ្នប់ចុងផ្ដៅគេដាក់លីជាមួយសាច់ដាក់មួយប្រហុកដាក់ជាមួយជីអីយ៉ាងណាទៅនៅហូលឹងពេញមកក្បាលស្រួយកាប់ហួងផងនេះត្រប់ញួងមានតែតោះនេះអរឡងទីក្រាក់ក្បាលខ្លួនក្បាលខ្លួនជិះដាក់ជិះក្បាលគ្នាក្បាលរបស់ក្បាលក្បាលចង់ផ្អាវចង់ផ្ដៅស្នប់ផ្សិតដល់ឡើងឃើញអាផ្សិតអូចាំយូរណាស់ទៅពូទៅទីផ្សិតអពូអីនេះលក់អីនេះតែទៅដាក់ផ្សិតលីហាន់ដាក់ក៏ជិះហាន់ណាហ្នឹងគឺកបនេះនិយាយមកចៅតោចង់ស៊ីបបោសាច់មែនទេហ្នឹងពី3ហ្នឹងបងចង់ចង់ខ្លួនយើងទៅទិញទៅនេះនេះទិញត្រប់ទៅនេះត្រប់ញោមបើអើអូនណាចាំមកខ្នប់គេរសជាតិមិនទេណាបើខាត់ឆាន់យូរខ្នប់ហើយទៅចៅអរញោមមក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 ម